សូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកនៅរូបមន្ត3យ៉ាងដែលអាចជួយឲ្យស្បែករបស់អ្នករលោងនិងភ្លឺថ្លាស្បែកភ្លឺថ្លានិងស្រស់ស្អាតគឺជាធាតុសំខាន់មួយរបស់មនុស្សម្នាក់ស្បែកដែលមានសុខភាពល្អជួយឲ្យអ្នកមានអារម្មណ៍ថាស្រស់ស្អាតផងដែរវិធីថែរក្សាស្បែកនិងទម្លាប់នៃការរស់នៅរបស់អ្នកគឺជាអ្នកកំណត់នៃសុខភាពស្បែករបស់អ្នកកត្តាចម្បងដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពនៃស្បែករបស់អ្នកគឺ stress គេងមិនបានគ្រប់គ្រាន់កង្វះអាហារូបត្ថម្ភការបំពុលបរិស្ថានការបំផ្លាញពីកាំរស្មី ultraviolet ការជក់បារីនិងការពិសាគ្រឿងស្រវឹងច្រើនពេកមានផលិតផលថែរក្សាស្បែកនិងសម្រស់រាប់ពាន់ដែលសន្យាថានឹងផ្ដល់ឲ្យអ្នកនៅស្បែកភ្លឺថ្លានិងភ្លឺរលោងជំនួសឲ្យការពឹងផ្អែកលើផលិតផលទាំងនេះអ្នកអាចសាកល្បងរូបមន្តនៅផ្ទះងាយៗមួយចំនួនដើម្បីធ្វើឲ្យប្រសើរឡើងនៅសុខភាពទូទៅនិងពណ៌នៃស្បែករបស់អ្នករូបមន្តទី1ក្រូចឆ្មាក្រូចឆ្មាគឺជាគ្រឿងផ្សំដ៏ល្អបំផុតមួយដែលអាចប្រើដើម្បីលើកកម្ពស់ស្បែកឲ្យភ្លឺថ្លាសារជាតិអាស៊ីតដែលមាននៅក្នុងក្រូចឆ្មាជួយឲ្យស្បែកមានសភាពថ្លាហើយវីតាមីន C ជួយកាត់បន្ថយចំណុចខ្មៅកាត់ក្រូចឆ្មាជាចំណិតរួចច្របាច់យកទឹកយកសំឡីកប្បាសជ្រលក់ចូលទៅក្នុងទឹកក្រូចឆ្មាស្រស់រួចលាបពេញផ្ទៃមុខនិងករបស់អ្នកទុកវាចោលរយៈពេល10នាទីបន្ទាប់មកលាងចេញជាមួយទឹកក្តៅអ៊ុនធ្វើបែបនេះជារៀងរាល់ថ្ងៃដើម្បីទទួលបានលទ្ធផលល្អបំផុតសូមអនុវត្តមុនពេលចូលគេងហើយជាពិសេសត្រូវលាបក្រែមពេលយប់របស់អ្នកបន្ទាប់ពីលាងសម្អាតរួចអ្នកនឹងឃើញភាពប្រសើរឡើងក្នុងរយៈពេល7ថ្ងៃមុខរបស់អ្នកនឹងចាប់ផ្ដើមរលោងភ្លឺថ្លានិងមើលទៅក្មេងជាងវ័យបើអ្នកនៅតែបន្តប្រើវាជាប្រចាំរូបមន្តទី2រមៀតគឺជាភ្នាក់ងារសម្រាប់មេរោគនិងផ្ដល់ពន្លឺដល់ស្បែករបស់អ្នកដែលជួយកាត់បន្ថយស្នាមមុននិងស្នាមផ្សេងទៀតគុណសម្បត្តិប្រឆាំងនឹងការរលាកអាចជួយបង្រួមរញើសរបស់អ្នកនិងធ្វើឲ្យស្បែកម៉ត់រលោងរមៀតត្រូវបានគេស្គាល់ផងដែរថាអាចជួយកាត់បន្ថយស្នាមសន្លាក់រមៀតក៏អាចធ្វើឲ្យស្បែករបស់អ្នកមានភាពរស់រវើកឡើងវិញតាមរយៈការបញ្ចេញពន្លឺធម្មជាតិរបស់វាសូមធ្វើម៉ាស់នេះដោយការលាយម្សៅរមៀតកន្លះស្លាបព្រាបាយនិងម្សៅអង្ករ1ស្លាបព្រាបាយរួចបន្ថែមទឹកដោះគោ2ទៅ3ស្លាបព្រាកាហ្វេឬក៏ប្រើទឹកមកលាយក៏បានប្រសិនបើអ្នកគ្មានទឹកដោះគោលាបវាឲ្យសព្វនៅលើស្បែករបស់អ្នកហើយទុកវារហូតទាល់តែស្ងួតលាងសម្អាតចេញជាមួយទឹកក្តៅអ៊ុនសូមត្រដុសស្បែករបស់អ្នកថ្នមជាចលនារង្វង់អនុវត្តរូបមន្តនេះម្ដងក្នុងមួយសប្តាហ៍ដើម្បីផ្ដល់ពន្លឺដល់ស្បែករបស់អ្នកនិងបំបត្តិស្នាមសន្លាក់រូបមន្តទី3 baking soda ម្សៅសូដាធ្វើឲ្យមានតុល្យភាពកម្រិត pH នៃស្បែកដែលមានសារៈសំខាន់ខ្លាំងណាស់ក្នុងការថែរក្សាស្បែកឲ្យស្រស់ថ្លាលើសពីនេះទៅទៀតវាជួយដោះស្រាយបញ្ហាផ្សេងដូចជាមុនកប់ក្នុងសាច់និងស្នាមអុចខ្មៅវាក៏ជាភ្នាក់ងារជំរុះស្បែកចាស់ដ៏ល្អបំផុតលាយម្សៅសូដា1ស្លាបព្រាបាយជាមួយទឹកក្រូចឆ្មា1ស្លាបព្រាកាហ្វេកូរឲ្យសព្វល្អសម្អាតមុខរបស់អ្នកនិងយកល្បាយនេះមកម៉ាស្សាថ្នមរយៈពេល5នាទីបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតា ធ
ធ្វើដូចនេះយ៉ាងហោចណាស់ម្ដងក្នុងមួយសប្តាហ៍មុខរបស់អ្នកនឹងមើលទៅភ្លឺថ្លានិងទន់រលោងជាមួយនឹងគ្រឿងផ្សំធម្មជាតិនេះអ្នកនឹងទទួលបានភាពស្រស់ស្អាតដោយមិនចាំបាច់ចំណាយប្រាក់ច្រើននិងមិនមានសារធាតុគីមីខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត